ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីការមកកាន់ Channel របស់ Admin នៅថ្ងៃនេះ Admin នឹងមកសម្រាប់រឿង Pretty Guardian of the City ភាគទី10តែជាភាគបន្តតែមុននឹងចូលដល់សាច់រឿង Admin សូមឲ្យបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe Channel របស់ Admin អ្នកមួយផងណាតោះអញ្ចឹងកុំឲ្យខាតពេលយូរទៅទស្សនាជាមួយការសម្ដែងរបស់ Admin ទាំងអស់គ្នាពីនៅភៀមមុនណាយើងច្បាស់ជាបានដឹងហើយមែនទេថាបាក់ឆៅស៊ីគេពិតជាភៀសផ្អើខ្លាំងណានៅពេលឃើញឈាមប្រឡាក់នឹងកំរាពូគេបានគិតថាយកមិញគេឲ្យនឹងតួស្រីយើងច្បាស់ជាមានអីអីជាមួយគ្នាហើយតែគេមិនដឹងថាឈាមនឹងគឺជាឈាមរបួសចេញពីកោរបស់គេអាបាក់ឆៅស៊ីនៅពេលហ្នឹងណាគេពិតជាសប្បាយចិត្តនឹងអៀនខ្លាំងណាគេក៏នឹកស្មានថាមានរឿងហ្នឹងកើតឡើងអីចឹងទៅលុះព្រឹកឡើងលោកមេការបានចូលមកដាស់អាបាក់ឆៅស៊ីតែក៏ឃើញគេកំពុងតបកំរាពូទៅវិញអាបាក់ឆៅស៊ីបានសួរលោកមេការថាឯណាយុនស៊ីមិនបានជាមិនឃើញនាងអញ្ចឹងលោកមេការក៏ប្រាប់ថាអ្នកនាងយុនស៊ីបានត្រឡប់ទៅសំណាក់របស់នាងវិញតាំងពីព្រឹកព្រលឹមហ៎ហើយចុះអ្នកប្រុសកំពុងតែធ្វើអីហ្នឹងអាបាក់ឆៅស៊ីក៏ដោះសារថាអូយើងកំពុងតែហាត់ប្រាណតានិយាយរួចគេក៏លើកចានដៃបោកខោអាវហ្នឹងណាយកមកលើកចុះលើកឡើងដូចជាខ្លួនឯងកំពុងតែហាត់ប្រាណអីអញ្ចឹងណានៅពេលឃើញអាបាក់ឆៅស៊ីផ្លែផ្លែអញ្ចឹងលោកមេការក៏បានសុំលាអាបាក់ឆៅស៊ីចេញទៅវិញតែគាត់បានដឹងថាយប់មិញតួស្រីយើងនិងអ្នកប្រុសរបស់គាត់ណាច្បាស់ជាមានអីអីជាមួយគ្នាហើយងាកទៅមើលខាងតួស្រីវិញណានាងគ្មានដឹងខ្យល់អីសម្បីតាន់តិចនៅពេលនោះលោកមេការក៏បានដើរមករកតួស្រីរបស់យើងថែមទាំងប្រាប់ថាអ្នកប្រុសបានផ្លាស់ប្ដូរបន្ទប់ថ្មីឲ្យតួស្រីយើងទៀតផងក្រោយមកលោកមេការគេបាននាំតួស្រីយើងទៅកាន់បន្ទប់ថ្មីរបស់នាងជាហេតុធ្វើឲ្យតួស្រីយើងពិតជាងឿឆ្ងល់ខ្លាំងណាមិនបានជានៅសុកសុកអបិឆៅស៊ីគេបដូរបន្ទប់ឲ្យនាងអញ្ចឹងថែមទាំងរៀបចំយ៉ាងស្អាតទៀតហ៎មិនតែប៉ុណ្ណោះសម្បីតាហាថ្ងៃត្រង់របស់តួស្រីយើងក៏មានអ្នកបម្រើលើកយកមកឲ្យទៀតតួស្រីក៏សួរលោកមេការថាតើនេះជាស្អីហ្នឹងមិនបានជាយកមកច្រើនម៉េះខ្ញុំញ៉ាំមិនអើលោកមេការក៏ប្រាប់វិញថាគឺជាអាហាររបស់អ្នកនាងហ្នឹងណាចាប់ពីពេលនេះតទៅជីវិតរបស់នាងនឹងញ៉ាំបែបនេះរាល់ថ្ងៃនៅពេលហ្នឹងដែរមិនអើនាងក៏បានមកដល់រួចក៏និយាយគោរពទៅកាន់តួស្រីយើងយ៉ាងផ្អែមខុសពីធម្មតាតួស្រីឃើញពួកគេផ្លែកផ្លែកអញ្ចឹងនាងកាន់តែងើឆ្ងល់ទៀតហើយតែលោកមេការក៏ប្រាប់ថាចាប់ពីថ្ងៃនេះតទៅមិនអើគឺជាអ្នកបម្រើរបស់អ្នកនាងអញ្ចឹងអ្នកនាងចង់បានអីប្រាប់តែមិនអើទៅបានអីក្រោយពីនិយាយរួចលោកមេការក៏សុំលាតួស្រីរបស់យើងតែម្ដងទៅព្រមតែលោកមេការចេញផុតតាមិនអើក៏សរសើរតួស្រីរបស់យើងតែម្ដងនាងមិននឹកស្មានថាតួស្រីយើងបានទទួលក្តីស្រឡាញ់ពីអបិឆៅស៊ីឯងថែមទាំងមានវាសនាខ្ពស់ទៀតក៏ប៉ុន្តែតួស្រីយើងនាងពិតជាអត់យល់ពិតមែនហើយនាងក៏មិនដឹងថាមិនបានជាអបិឆៅស៊ីល្អជាមួយនាងដល់ថ្នាក់នឹងដែរឯខាងអបិឆៅស៊ីវិញគេកំពុងតែរងចាំលោកមេការរបស់គេពេលនោះលោកមេការក៏បានមករាយការណ៍ប្រាប់ដល់អបិឆៅស៊ីវិញថាតួស្រីយើងពិតជាចូលចិត្តបន្ទប់ថ្មីខ្លាំងណាស់អបិឆៅស៊ីឮហើយគេសប្បាយចិត្តយ៉ាងខ្លាំងដែលតួស្រីយើងពេញចិត្តបែបហ្នឹងជាមួយគ្នានឹងដែរឧយានគេក៏បានមកដល់រួចក៏ប្រាប់អបិឆៅស៊ីថាគេបានទិញថ្នាំបន្សាបជាតិពុលអស់ពីទីក្រុងហើយថ្នាំទាំងអស់ហ្នឹងសុទ្ធតែជាថ្នាំល្អល្អនិងមានតម្លៃខ្ពស់ទាំងអស់អញ្ចឹងខ្ញុំយកវាទៅឲ្យអ្នកនាងយុនស៊ីឯណាស្រាប់តែអប៉ែឆៅស៊ីគេក៏ឆក់យកថ្នាំហ្នឹងរួចក៏ស្ដីឲ្យកូនចៅគេថាអ្នកណាឲ្យឯងយកទៅឲ្យនាងអានិយាយរួចគេក៏ដើរចេញតែម្ដងទៅអូយានគេឆ្ងល់ខ្លាំងណាស់តើគេធ្វើអីខុសទៀតអីមិនបានជាអ្នកប្រុសហាស្ដីឲ្យគេអញ្ចឹងលោកមេការក៏ប្រាប់អ៊ូយានថាលោកឯងពិតជាល្ងង់ពិតមែនបើសិនជាលោកឯងយកទៅឲ្យអ្នកនាងយុនស៊ីធ្វើម៉េចនឹងអ្នកប្រុសហាមានលេសទៅជួបជាមួយនាងទៅនៅពេលលើអញ្ចឹងអ៊ូយានគេក៏យកស្ថានភាពតែម្ដងត្រឡប់ទៅមើលតួស្រីយើងវិញនាងកំពុងតែអង្គុយមើលរបស់របរដែលអប៉ែឆៅស៊ីបានរៀបចំឲ្យនាងជួនជាពេលនោះហាសាវឈីងគេក៏បានមករោតួស្រីយើងនៅក្នុងបន្ទប់ថែមទាំងបកគោគំនូមួយទៅឲ្យនាងហើយគំនូនឹងគឺជាគំនូរបស់បងប្រុសនាងនឹងឯងតួស្រីបានសួរសាវឈីងថាតើលោកបានគំនូនឹងមកពីណា
សាវធីងក៏ប្រាប់ថាខ្ញុំបានឃើញវានៅភូមិរបស់យើងហើយមានបរិះម្នាក់ដែលជាអ្នកមើលការខុសត្រូវសំណងគេបានដើរចែកចាយក្រដាស់នឹងប្រៀបដូចជាគេកំពុងតែស៊ើបរកតម្រុយពីបងប្រុសរបស់នាងអញ្ចឹងគ្រាន់តែលឺបែបហ្នឹងតួស្រីក៏ប្រាប់សាវធីងថាខ្ញុំមិននឹកស្មានថាពួកគេនៅតែស្វែងរកបងប្រុសរបស់ខ្ញុំសោះប្រហែលជាពួកគេចង់បានហ្វឹងឈីហើយសាវធីងក៏សួរថាតើហ្វឹងឈីជាស្អីទៅតួស្រីក៏ប្រាប់ថាហ្វឹងឈីជារបស់ម្យ៉ាងដែលអាចព្យាបាលជាតិពុលនិងជំងឺរាប់រយមុខហើយពាក្យចចាមអារ៉ាមបាននិយាយថាហ្វឹងឈីអាចជួយឲ្យមនុស្សមានជីវិតអមតៈទៀតការដែលខ្ញុំកើតមកខ្ញុំមានជំងឺកាហាយទ្រូងតាំងពីកំណើតបងប្រុសរបស់ខ្ញុំបានប្រើហ្វឹងឈីដើម្បីព្យាបាលខ្ញុំតែដោយសារខ្ញុំនៅតូចពេកខ្ញុំមិនអាចទទួលឥទ្ធិពលពីហ្វឹងឈីបាននោះទេទោះតែខ្ញុំគ្រប់អាយុ18ឆ្នាំទើបខ្ញុំអាចយកហ្វឹងឈីមកព្យាបាលជំងឺរបស់ខ្ញុំបានហើយមានតែបងប្រុសរបស់ខ្ញុំតែម្នាក់គត់ដែលដឹងពីហ្វឹងឈីថាវានៅណាអញ្ចឹងហើយបានជាពួកគេព្យាយាមតាមរកគាត់បែបហ្នឹងខណៈពេលដែលពួកគេកំពុងតែនិយាយគ្នាអាប៉ែឆៅស៊ីក៏បានមកដល់តួស្រីបានឲ្យសាវឈីងលាក់ខ្លួនសិនទៅរួចនាងក៏បានទៅបើកទ្វារអាប៉ែឆៅស៊ីរួចសួរគេថាតើលោកមានកិច្ចការអីមែនទេអាប៉ែឆៅស៊ីក៏បកគោថ្នាំឲ្យតួស្រីរបស់យើងថែមទាំងប្រាប់ថានេះជាថ្នាំព្យាបាលជាតិពុលអីអញ្ចឹងទៅគ្រាន់តែលឺអញ្ចឹងភ្លាមតួស្រីក៏ប្រញាប់យកថ្នាំយ៉ាងលឿនរួចក៏ទាញទ្វារបិទយ៉ាងរហ័សផងដែរក្រោយមកអាប៉ែឆៅស៊ីគេបានមកអង្គុយពិបាកចិត្តជាមួយកូនចៅរបស់គេនិងលោកមេការគេបានប្រាប់ពួកគេថាខ្ញុំបានខិតខំស្វែងរកថ្នាំឲ្យនាងទម្រាំតបានតែនាងបែរជាមិនឲ្យខ្ញុំមកចូលបន្ទប់របស់នាងទៅវិញលោកមេការក៏ផ្ដល់យោបល់ថាប្រហែលជាអ្នកនាងយុនស៊ីក៏ប៉ុងតាអៀនជាមួយអ្នកប្រុសហើយអ្នកប្រុសហាក់គួរតែផ្ដល់តម្លៃឲ្យនាងបន្តិចទៅនាងប្រហែលជាចង់បានអ្វីមួយពីអ្នកប្រុសជាមិនខានក្នុងនាមជាមនុស្សស្រីនាងមិនអាចនៅលួចលាក់អញ្ចឹងនោះទេចឹងអ្នកប្រុសគួរតែផ្ដល់មង្គលការឲ្យនាងហ្មងទៅក្រាន់តែលើអញ្ចឹងភ្លាមអាប៉ែឆៅស៊ីគេក៏បានដេញឲ្យលោកមេការទៅប្រាប់តួស្រីយើងឥឡូវហ្នឹងថាគេនឹងយកព្រមរៀបការជាមួយនាងអីអញ្ចឹងណាតែលោកមេការក៏ប្រាប់វិញថាហេអ្នកប្រុសរឿងរៀបការមិនចេះតែកាត់ងាយងាយដូចអ្នកប្រុសថានោះទេអ្នកប្រុសគួរតែបង្កើតអនុស្សាវរីយ៍ជាមួយអ្នកនាងយុនស៊ីសិនទៅដូចជាធ្វើឲ្យអ្នកនាងស្រឡាញ់អ្នកប្រុសរហូតដកចិត្តមិនរួចអីអញ្ចឹងណានៅពេលលើយោបល់បែបហ្នឹងតួប្រុសគេក៏គិតរកវិធីដើម្បីតែកចិត្តតួស្រីរបស់យើងផងដែរកាត់ទៅព្រឹកស្អែកជាបន្តទៀតនៅពេលតួស្រីរបស់យើងក្រោកពីគេងនាងក៏បានឃើញអាប៉ែឆៅស៊ីកំពុងតាំងគួយផ្លុំខ្លោយ៉ាងពីរោះនៅមុខបន្ទប់របស់នាងជាហេតុធ្វើឲ្យតួស្រីរបស់យើងពិតជាមិនភើបខ្លាំងណាតែសម្លេងខ្លោយហ្នឹងមិនមែនតួប្រុសយើងជាអ្នកផ្លុំទេគឺគេជួលអ្នកផ្សេងឲ្យមកផ្លុំហើយគេវិញគ្រាន់តែធ្វើមាត់តាមអីអញ្ចឹងណាតួស្រីដឹងការប៉ះហើយនាងក៏អារម្មណ៍ស្ដាប់តែម្ដងនាងក៏ដើរចូលទៅក្នុងបន្ទប់វិញផងដែរក្រោយមកអាប៉ែឆៅស៊ីក៏បានអនុវត្តគម្រោងការទី2វិញគឺគេបានឈោសោតកំណាប់នៅមុខបន្ទប់តួស្រីយើងតែតួស្រីយើងនាងមិនចាប់អារម្មណ៍នឹងអាប៉ែឆៅស៊ីទេនាងក៏ដើរទៅធ្វើការរបស់នាងដូចធម្មតានៅពេលនោះអ៊ូយានគេក៏បានដើរមកប្រាប់ថាឈប់សោតទៅអ្នកប្រុសអ្នកនាងយុនស៊ីទៅបាត់យួយបន្ទាប់មកអ៊ូយានគេបាននាំតួប្រុសរបស់យើងមកបន្ទប់វិញព្រោះមើលតែកោរបស់គេកំពុងតែជាប់សរសៃដោយសារតែគេប្រឹងសម្ដែងខ្លាំងពេកយោអ៊ូយានគេបានសួរតួប្រុសយើងថាមិនបានជាអ្នកប្រុសខិតខំបែបនេះតាមខ្ញុំមើលទៅអ្នកនាងយុនស៊ីដូចជាមិនចង់ឲ្យអ្នកប្រុសទទួលខុសត្រូវលើនាងឯងអាប៉ែឆៅស៊ីក៏តបវិញថាទោះបីជានាងមិនឲ្យខ្ញុំទទួលក៏ដោយតែក្នុងនាមខ្ញុំជាកូនប្រុសណាខ្ញុំមិនអាចធ្វើអញ្ចឹងបាននោះប្រហែលជាខ្ញុំត្រូវប្រើយុទ្ធសាស្ត្រថ្មីឲ្យមើលទៅបកទៅមើលតួស្រីវិញទោះបីជានាងធ្វើមិនខ្វល់ពីអាប៉ែឆៅស៊ីក៏ដោយតែចិត្តរបស់នាងណាក៏គិតពីគេខ្លះខ្លះដែរនាងថែមទាំងគូរូបរបស់អាប៉ែឆៅស៊ីទៀតផងជាមួយគ្នានោះមីអឺនាងក៏បានចូលមកប្រាប់តួស្រីយើងថាអ្នកប្រុសមានកិច្ចការចង់ជួបជាមួយនាងបន្តិចគ្រាន់តែលឺអញ្ចឹងភ្លាមតួស្រីក៏ប្រញាប់ទៅជួបគេយ៉ាងលឿនបន្ទាប់មកអាប៉ែឆៅស៊ីគេក៏បាននាំតួស្រីយើងមកដើរលេងនៅជុំវិញសំណាក់របស់គេដើម្បីបង្ការទំនាក់ទំនងអីអញ្ចឹងទៅអាប៉ែឆៅស៊ីបានសួរតួស្រីយើងថាតើនាងមិនមានអ្វីប្រាប់ដល់ខ្ញុំទេតួស្រីក៏ឆ្លើយយ៉ាងលឿនថាមានតាហើយនាងក៏បាននិយាយពីរឿងសាងសង់ប្លាយទឹកអីណានោះវិញជាហេតុធ្វើអាប៉ែឆៅស៊ីឡើងហួសចិត្តមកគេក៏បាននិយាយទៅវិញថាយុនស៊ីពួកយើងកំរមានឱកាសចេញមកដើរលេងអញ្ចឹងណា
ចឹងនាងកុំនិយាយរឿងសាងសង់បានទេបើនាងគ្មានអ្វីនិយាយទេទុកឲ្យខ្ញុំជាអ្នកនិយាយប្រាប់នាងចោព្រោះខ្ញុំមានរឿងខ្លះចង់ប្រាប់នាងនៅពេលលើអញ្ចឹងតួស្រីក៏បានដកយកនំមកញ៉ាំព្រោះអីអារម្មណ៍របស់នាងកំពុងតែភិតភ័យអាបេឆាស៊ីវិញគេក៏បានយកដៃអេថ្ងាដើម្បីលួចមើលប្រយ៉ងដែលគេបានសរសេរនៅនឹងបាតដៃរួចនិយាយទៅកាន់តួស្រីយ៉ាងថាយុនស៊ីខ្ញុំពិតជាចូលចិត្តនាងខ្លាំងណាស់ខ្ញុំមិននឹករលឹកនាងជារៀងរាល់ថ្ងៃស្រាប់តែតួស្រីយ៉ាងណានាងក៏ឆ្លក់នំតែម្ដងអាបេឆាស៊ីក៏បន្តទៀតថានៅពេលដែលនាងសន្លប់ហើយទៅខ្ញុំដឹងថាបេះដូងរបស់ខ្ញុំមិនអាចខ្វះនាងបាននោះទេត្រាន់ទៅលើពាក្យកាន់តែជ្រៅភ្លាមតួស្រីរបស់យើងហ่ะតំពៀននំកាន់តែលឿនទៅលឿនទៅហ្មងអាបេឆាស៊ីក៏និយាយគ្នាចំក្រោយថាយិនស៊ីខ្ញុំចង់ប្រាប់ថាខ្ញុំស្រឡាញ់នាងអីស្រាប់តែតួស្រីយើងហ่ะឡើងឆ្លក់នំហ្មងកាត់ទៅពីអ្នកនេះផ្លែៗមកយេតែរបៀបញ៉ាយរបស់គេទំនងដែរតាជាមួយគ្នានោះតួស្រីរបស់យើងនាងក៏បានងាកទៅឃើញគ្រូពេទ្យស៊ីនិងកញ្ញាស៊ូយៀននាងបំរុងនឹងស្រែកហៅពួកគេតែប៉ែឆៅស៊ីមិនឲ្យនាងហៅទេព្រោះពួកគេកំពុងតែមានក្តីសោកខណៈពេលនោះអ្នកបំរើរបស់អ្នកនាងស៊ូយៀនក៏បានមកតាមអ្នកនាងរបស់ពួកគេត្រឡប់ទៅវិញគ្រាន់តែឃើញចឹងភ្លាមតួស្រីនិងប៉ែឆៅស៊ីក៏ប្រញាប់ទៅជួយដោះស្រាយតែម្ដងពេលនោះហ៎អ្នកបំរើបានមកដល់ពួកគេបានឲ្យកញ្ញាស៊ូយៀនត្រឡប់ទៅវិញបើសិនជាលោកម្ចាស់ដឹងច្បាស់ជាមានបញ្ហាជាមិនខានពួកគេថែមទាំងចោទប្រកាន់គ្រូពេទ្យស៊ីថាជាមនុស្សល្បួងកញ្ញាស៊ូយៀនឲ្យចេញមកក្រៅទៀតផងក៏ប៉ុន្តែអ្នកដែលអង្គុយដេញប៉ុណ្ណឹងមិនមែនជាកញ្ញាស៊ូយៀននោះទេតែជាតួស្រីរបស់យើងទៅវិញអ្នកបំរើឃើញដូចនឹងពួកគេក៏បានសុំទោសគ្រូពេទ្យស៊ីរួចក៏ប្រញាប់ចាក់ចេញទៅលោកកញ្ញាស៊ូយៀនផងដែរនៅពេលពួកគេចេញផុតអាប៉ែឆៅស៊ីនិងកញ្ញាស៊ូយៀនក៏បានចេញមកដូចគ្នាសំណាងល្អឲ្យមានតួស្រីនិងអាប៉ែឆៅស៊ីបានមកជួយតន់កុំឲ្យពួកគេទាំងពីរច្បាស់ជាមានបញ្ហាជាមិនខានកញ្ញាស៊ូយៀនបានអរគុណតួស្រីរបស់យើងផងដែរហើយតួស្រីយើងក៏ប្រាប់ស៊ូយៀនថាកុំឲ្យពួកគេទាំងពីរចុះចាញ់លើព្រំលិខិតអីត្រូវតែតស៊ូដើម្បីស្នេហារបស់ពួកគេអីចឹងទៅបន្ទាប់ពីដោះស្រាយរួចហើយអាប៉ែឆៅស៊ីនិងតួស្រីយើងក៏បាននាំគ្នាត្រឡប់ទៅវិញពេលកំពុងដើរអាប៉ែឆៅស៊ីចេះតែនិយាយពាក្យស្វិតស្វិតទៅកាន់តួស្រីយើងរហូតដែលមិនដឹងធ្វើម៉េចតួស្រីក៏និយាយខ្លាំងៗថាអ្នកប្រុសដឹងទេក្នុងចិត្តរបស់ខ្ញុំមកមានតែទីក្រុងឆាងយាកតែប៉ុណ្ណោះខ្ញុំនឹងធ្វើជាអ្នកស្ទង់មតិដ៏ខ្លាំងម្នាក់ដើម្បីជួយអ្នកប្រុសឲ្យសាងសង់ទីក្រុងបានសម្រេចអាប៉ែឆៅស៊ីក៏តបវិញថាយុនស៊ីអាខ្ញុំដឹងថានាងស្រឡាញ់ប្រជាជនតែខ្ញុំចង់ប្រាប់នាងថាខ្ញុំពិតជាស្រឡាញ់នាងមែនណាពេលដែលយើងរៀបការជាមួយគ្នាហើយនាងចង់ធ្វើអីក៏បានដែរខ្ញុំដឹងថាប្រវត្តិគ្រួសារនាងក្រីក្ររូបសម្បត្តិរបស់នាងអត់សូវស្អាតដើមទ្រូងក៏តូចកពស់ក៏ទាបតែខ្ញុំក៏អត់យល់ដែរហេតុអីបានជានៅសុខសុខខ្ញុំធ្លាក់ក្នុងអលងស្នេហ៍របស់នាងដូចនេះតែនាងកុំបារម្ភអីខ្ញុំនឹងមើលថែនាងអស់មួយជីវិតតែនាងកំពុងតែអៀនមែនទេបានជាធ្ពាល់ក៏ហោមខ្លាំងមែនតែតួស្រីយើងក៏ឆ្លើយទាំងខឹងវិញថាអៀនក្បាលលោកឯងអីនិយាយរួចនាងក៏ដាក់អប៉ែនឹងមួយដៃចំច្រមុះតែម្ដងហ្នឹងហើយមើលងាយរូបរាងគេមាត់និយាយថាស្រឡាញ់តែបែរជាបរិយាយថាគេនឹងអត់ស្អាតទៅវិញក្រោយមកអប៉ែឆៅស៊ីគេពិតជាខឹងខ្លាំងណាមិនគួរតួស្រីយើងប្រហែលអញ្ចឹងសោះលោកមេការក៏ប្រាប់ថាហ្នឹងមកពីអ្នកប្រុសនិយាយច្រើនពេកធ្វើអីអ្នកណាឲ្យអ្នកប្រុសទៅថាឲ្យនាងមនុស្សស្រីគេចង់បានការសរសើរមិនមែនការបង្អាក់ទេតាមដែលខ្ញុំគិតប្រហែលជាអ្នកប្រុសមិនទាន់ដល់ទំនាយសង្គ្រោះ3ឯងមកទៅបានជាអ្នកនាងយុនស៊ីគ្មានចិត្តលើអ្នកប្រុសបែបនេះគ្រាន់តែលឺអញ្ចឹងភ្លាមអប៉ែឆៅស៊ីក៏នឹកឃើញដល់ពាក្យទំនាយអញ្ចឹងតើតែគេជួយសង្គ្រោះតួស្រីយើងចំនួន3ដងសិនតើបនាងអាចឆ្លាញ់គេអីអញ្ចឹងទៅអ៊ូយានក៏ប្រាប់ថាទុកឲ្យខ្ញុំទៅចាត់ការរឿងនេះចុះហើយចាំអ្នកប្រុសហ่าទៅជួយនាងតាមពាក្យទំនាយតែអប៉ែឆៅស៊ីក៏តបវិញថាមិនបាច់ទេនាំតែមិនប្រយ័ត្នតែបណ្ដាលឲ្យមានរបួសជាមិនខានទុកឲ្យខ្ញុំជាអ្នករកវិធីចុះកាត់តើមើលខាងអ្នកនាងស៊ឺយានវិញនៅពេលដែលនាងមកដល់ផ្ទះហ่าលោកម្ចាស់កុងស៊ឺពិតជាខឹងខ្លាំងណាស់ដែលស៊ឺយានណាហ៊ានតំណាត់ជួបគ្រូពេទ្យស៊ីដែលគ្មានការអនុញ្ញាតពីគាត់ហើយគាត់ក៏មិនព្រមឲ្យពួកគេទាំងពីរស្លាញ់គ្នានោះដែរអ្នកដែលគាត់ឲ្យស៊ឺយានរៀបការជាមួយមានតែតួប្រុសយើងតែម្នាក់គត់ក្រៅពីនឹងគាត់អត់យល់ព្រមនោះទេនៅពេលស៊ឺយានត្រឡប់មកបន្ទប់វិញអ្នកបំរើបានយកថ្នាំមកលាបរបួសឲ្យនាងថែមទាំងប្រាប់ថាអ្នកនាងគួរតែបែកគ្នាជាមួយគ្រូពេទ្យស៊ីទៅដើម្បីកុំឲ្យអ្នកនាងឈឺសាច់ទៀត
តែសិស្សយានាងមិនចោះចាញ់នោះទេនាងជឿថាថ្ងៃណាមួយលោកតារបស់នាងច្បាស់ជាគាំទ្រស្នេហារបស់នាងជាមិនខានងាកទៅមើលកញ្ញាហ្វឹងអ៊ីវិញណានាងកំពុងតែនិយាយរឿងរបស់តួប្រុសយើងជាមួយនឹងមីងរបស់នាងហើយនាងមិនសប្បាយចិត្តនោះទេព្រោះអីតួប្រុសរបស់យើងគេមិនទាន់ឈប់ខឹងអីចឹងទៅតែអ្នកស្រីថូម៉ាក៏ប្រាប់វិញថាបន្តិចទៀតតួប្រុសយើងគេឈប់ខឹងហើយចឹងណាក៏មកនាងមានការបារម្ភអីសាច់រឿងណាក៏បានកាត់ទៅមើលខាងលោកម្ចាស់រ៉ាសឹងវិញកូនចៅរបស់គាត់បានមករាយការណ៍ថាពេលនេះគេមានដំណឹងពីហ្វឹងឈីហើយគឺមានមនុស្សម្នាក់កំពុងតែដាក់លក់វាគ្រាន់តែលឺអញ្ចឹងលោកម្ចាស់រ៉ាសឹងក៏បាននិយាយថាមិននឹងអាចនោះក្រែងលោះហើសៀនណាគេទុកហ្វឹងឈីដើម្បីព្យាបាលបងស្រីគេមិនបានជាគេយកវាមកលក់ទៅវិញលោកមេការហ្វូក៏តបវិញថាប្រហែលច្រើនឆ្នាំមកនេះហាលោះហើសៀនហើយនឹងបងរបស់គេស្លាប់បាត់ហើយមើលទៅហើយក៏មានអ្នកណាម្នាក់ទទួលបានហ្វឹងឈីហើយបានជាគេយកមកដាក់លក់បែបហ្នឹងលោកម្ចាស់ហွာសឹងក៏បានឲ្យមេការហ្វូទៅសើបពីរឿងហ្នឹងឲ្យបានច្បាស់ហើយត្រូវតែយកហ្វឹងឈីឲ្យគាត់ឲ្យទាល់តែបានថែមទាំងបញ្ជាឲ្យសម្លាប់អ្នកដែលមានហ្វឹងឈីហ្នឹងណាចោលទៀតផងហើយបន្តមកទៀតនោះសាច់រឿងរបស់យើងក៏ឆ្លេះនៅត្រឹមនេះដូចគ្នាអញ្ចឹងកុំភ្លេចជួបគ្នាជាមួយ Admin នៅភាគក្រោយជាបន្តទៀតណាសូមអរគុណសូមជម្រាបលាបាយបាយ